សូមបងប្អូនចុច Subscribe និងសញ្ញារូបកណ្ដឹងនៅលើ Channel Share Watt ទាំងអស់គ្នាដើម្បីទទួលបានវីដេអូថ្មីៗប្លែកៗជារៀងរាល់ថ្ងៃអ្នកបើកបរដែលមានបទពិសោធន៍ជាច្រើនប្រកាសជាបានដឹងថាការមានរថយន្តមិនមែនជារឿងងាយស្រួលរហូតនោះទេអ្នកត្រូវប្រឈមមុខក៏ដូចជាត្រូវដោះស្រាយជាមួយនឹងបញ្ហាតិចតួចមួយចំនួនស្ទើរតែគ្រប់ពេលអ្នកថែមទាំងត្រូវត្រួតពិនិត្យមើលរថយន្តដើម្បីការពារសុវត្ថិភាពទៀតផងដើម្បីមានភាពងាយស្រួលជាងមុននោះគន្លឹះមួយចំនួនខាងក្រោមនឹងអាចជាប្រយោជន៍សម្រាប់អ្នកដែលទើបតែនឹងចាប់ផ្ដើមដំបូងក្នុងជំនាញបើកឡាននេះបាទចំណុចទី1គឺថ្នាំលាបក្រចកគឺអាចជួយលាក់បាំងស្នាមឆូតតូចនៅលើឡានបានស្ទើរតែទាំងស្រុងអ្នកគ្រាន់តែរកថ្នាំក្រចកណាដែលមានពណ៌ដូចនឹងឡានរបស់លោកអ្នកហើយលាបថ្នាំក្រចកនោះទៅកន្លែងដែលឆ្កូតអ្នកគ្រាន់តែហើយក្រោយពីថ្នាំក្រចកនោះស្ងួតអ្នកគ្រាន់តែធ្វើការខាត់កន្លែងស្នាមឆូតនោះបន្តិចគឺដើម្បីឲ្យវាស្មើរលោងហើយនោះអ្នកនឹងទទួលបានភាពស្អាតពីឡានរបស់អ្នកវិញហើយទី2គឺប្រើទឹករលោងលាបក្រចកគឺអាចបញ្ឈប់ស្នាមប្រេះនៃកញ្ចក់ផ្នែកខាងមុខនៃរថយន្តប្រសិនបើកញ្ចក់ផ្នែកខាងមុខរបស់រថបាទសំទោសនៃរថយន្តរបស់អ្នកខ្លាចទៅជាប្រេះខ្លាំងដោយសារតែការប៉ះទង្គិចជាមួយនឹងដុំថ្មនោះអ្នកគឺអាចយកទឹករលោងសម្រាប់លាបក្រចកមកទប់ទល់បានលាបទឹករលោងសម្រាប់លាបក្រចកនេះគឺឲ្យបាន2ទៅ3ឬក៏ស្រទាប់ទៅលើកន្លែងដែលមានស្នាមប្រេះវានឹងជួយបញ្ឈប់ការកុំឲ្យវាមានស្នាមប្រេះកាន់តែធំបន្តទៀតទី3គឺជាការបង្វិលចង្កូតរបស់រថយន្តនៅពេលដែលអ្នកត្រូវការចាក់ចេញពីរថយន្តក្នុងពេលរយៈខ្លីមួយប្រសិនជាអ្នកចង់ចតរថយន្តនៅក្នុងអាកាសធាតុក្តៅខ្លាំងនោះវានឹងមិនត្រូវការរយៈពេលយូរទេដែលចង្កូតរបស់រថយន្តរបស់អ្នកនឹងប្រែជាក្តៅខ្លាំងនិងពិបាកប៉ះដើម្បីជៀសវាងបញ្ហាបែបនេះកើតឡើងអ្នកគ្រាន់តែបង្វិលចង្កូតរថយន្តរបស់អ្នកឲ្យបាន180ដឺក្រេនៅពេលដែលចាក់ចេញពីរថយន្តនៅពេលដែលមកវិញអ្នកបង្វិលវាវិញទៅគឺនឹងឡើងក្តៅទៀតហើយនៅពេលដែលអ្នកចតនៅកន្លែងក្តៅខ្លាំងហើយចតយូរទី4គឺការពារពន្លឺព្រះអាទិត្យជាញឹកញាប់អ្នកបើករថយន្តភាគច្រើនតែងតែប្រើប្រាស់ល្បិចនេះដើម្បីកុំឲ្យពន្លឺព្រះអាទិត្យចាំងភ្នែកនិងពិបាកមើលអ្នកគ្រាន់តែយកជ័រអាស៊ីតលិចមួយសន្លឹកដែលដាក់វានៅលើកញ្ចក់ផ្នែកខាងមុខនៃរថយន្តគឺបន្ទះជ័រនេះគឺងាយជាប់នឹងកញ្ចក់រថយន្តណាស់ហើយវាជួយក្នុងការការពារផ្នែករបស់អ្នកពីកាំរស្មីអ៊ុចត្រាបានយ៉ាងល្អផងដែរទី5គឺក្រូចឆ្មាក្រូចឆ្មាជួយការពារបាទសំទោសក្រូចឆ្មាគឺជួយការពារភាពងងុយគេងខណៈពេលដែលកំពុងបើកបរជាការពិតណាស់ផ្លែឈើមានរសជាតិជូរមួយចំនួនមានប្រសិទ្ធភាពបំបាត់ភាពងងុយគេងបានដូចជាកាហ្វេមួយកែវអញ្ចឹងប្រសិនជាអ្នកមានអារម្មណ៍ថាងងុយគេងនៅពេលដែលកំពុងបើកបរនោះអ្នកគ្រាន់តែដាក់ក្រូចឆ្មាមួយចំណិតក្រោមអណ្ដាតរបស់អ្នកវិធីនេះនឹងជួយឲ្យអ្នកស្វាងបានឆាប់រហ័សប៉ុន្តែនេះទន្តែទោះជាយ៉ាងណាក៏មិនគួរបើកបររថយន្តនៅពេលដែលមានអារម្មណ៍ងងុយគេងឬក៏ហត់អស់កម្លាំងនោះទេចំណែកឯទី6វិញគឺធ្វើឲ្យមានខ្យល់ចេញចូលនៅក្នុងរថយន្តបានយ៉ាងឆាប់រហ័សទ្វាររថយន្តម្ខាងហើយនឹងកញ្ចក់រថយន្តនៅផ្នែកកន្លែងអង្គុយខាងមុខម្ខាងបន្ទាប់មកធ្វើការបិទទ្វាររថយន្តផ្នែកម្ខាងទៀតវិធីនេះគឺអាចជួយកាត់បន្ថយកម្ដៅចេញពីរថយន្ត
ហើយថែមទាំងជួយកម្ចាត់ក្លិនដែលមិនល្អចេញពីរថយន្តបានយ៉ាងងាយទៀតផងបាទចំពោះទី7ដែលចំណុចចុងក្រោយពិនិត្យគុណភាពនៃប្រេងវិធីពិសេសមួយដើម្បីពិនិត្យមើលគុណភាពនៃប្រេងម៉ាស៊ីនជាដំបូងកម្ដៅម៉ាស៊ីនឲ្យបានពី5ទៅ10នាទីបន្ទាប់មកពន្លត់ម៉ាស៊ីនចោលបើគម្រោងម៉ាស៊ីនហើយដាក់ប្រេង2 3ដំណក់ទៅលើនឹងក្រដាស់មួយសន្លឹកដាក់ក្រដាស់នេះដោយការប្រុងប្រយ័ត្ននៅកន្លែងដែលមានកម្ដៅហើយរង់ចាំសម្រាប់រយៈពេលប្រមាណជា2ម៉ោងដើម្បីឲ្យប្រេងស្ងួតក្រោយមកចាប់ផ្ដើមពិនិត្យមើលលទ្ធផលប្រសិនបើកែមនៃចំណុចនោះគឺរលោងវាមានន័យថាគ្មានទឹកនៅក្នុងប្រេងនេះឡើយគឺបានន័យថាប្រេងល្អប្រសិនបើជាផ្នែកកណ្ដាលបែរជាស្រអាប់ឬក៏ប្រផេះវាមានន័យថាប្រេងគឺកខ្វក់ខ្លាំងណាស់វាដល់ពេលដែលត្រូវបដូរចេញហើយប្រសិនបើឃើញមានបំណែកខ្លះនៃលោហៈធាតុជាប់ទៅជាមួយនឹងក្រដាសនោះវាមានន័យថាផ្នែកខ្លះនៃរថយន្តត្រូវបានបំផ្លាញអ្នកកំពុងតែប្រើប្រេងដែលមានគុណភាពទាបទាបរង្វង់ពណ៌ប្រផេះស្រាលឬក៏ពណ៌ត្នោតខ្ចីគឺបានន័យថាមានភាពល្អិតខ្លះនៅក្នុងប្រេងគឺមិនរលាយប្រេងគួរតែត្រូវបដូរភ្លាមៗផងដែរបាទនេះគឺជាចំណុចតូចៗទាំង7គឺសម្រាប់អ្នកដែលមានរថយន្តហើយនឹងចង់ការពាររថយន្តនឹងការធ្វើតេស្តម៉ាស៊ីនប្រេងម៉ាស៊ីនរថយន្តអីគឺយើងអាចសាកល្បងទៅតាមចំណុចទាំង7នេះគឺមើលទៅស្ដាប់មើលទៅគឺឃើញថាល្អសម្រាប់យើងអនុវត្តតាមផងដែរបាទនៅពេលនេះខ្ញុំបាទក៏សូមបញ្ចប់អត្ថបទនេះត្រឹមប៉ុណ្នេះបាទសូមអរគុណប្រិយមិត្តទាំងអស់ដែលតាមដានតាំងពីដើមរហូតដល់ចប់ផងដែរបាទសូមអរគុណសូមជម្រាបលា